សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះតាមទិញទាំងយប់នៅកាលីតែម្ដងពុកម៉ែបងប្អូនបាទជាប្រភេទឡាន OX 350 S Sport បាទពណ៌ខ្មៅខាវីពុកម៉ែបងប្អូនបាទសម្រាប់ពណ៌ខ្មៅខាវីនេះគឺទឹកថ្នាំវាផ្លេផ្លេស្អាតណាពុកម៉ែបងប្អូនបាទសម្រាប់ពណ៌ខ្មៅនេះហើយនេះគឺជាវីដេអូបាទដែលយើងទិញបានភ្លាមភ្លាមបាទបើកយកទៅទុកនៅផ្ទះពុកម៉ែបងប្អូនបាទហើយសម្រាប់ភិនភាគក៏ដូចជារូបភាពលម្អិតបាទវីដេអូអីហ្នឹងគឺយើងនឹងមានជូននៅថ្ងៃស្អែកពុកម៉ែបងប្អូនបាទសម្រាប់ខាងយើងគឺតែងតែផ្ដល់ភិនភាគក៏ដូចជារូបភាពវីដេអូឲ្យជូនដល់ពុកម៉ែបងប្អូនមុនបាទដោយសារតែឡានដែលយើងទិញពីច្រើនគឺឡានដែលគេប្រើតាមផ្ទះនៅកាលីតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតស្អាតឡានប្រើតាមផ្ទះនៅកាលីបាទអត់ច្រេះបាទអាចតាក់ទងខាងយើងខ្ញុំបាន បាទជាពិសេសមានប្រភេទ Pro ប្រភេទ Lexus HS RX 350 450 NX អីហ្នឹងគឺយើងមានច្រើនពុកម៉ែបងប្អូនមកក្នុង stock ក៏យើងមានបាទមកតាមផ្លូវក៏យើងមានទៅទិញបាននេះក៏មានដែរបាទអរគុណច្រើន។